រឿងនិទានឪពុកម្ដាយកំសត់មានប្តីប្រពន្ធក្រីក្រមួយគូរស់នៅក្នុងភូមិតូចមួយហើយពួកគាត់មានកូនប្រុសតែម្នាក់ប៉ុណ្ណោះពួកគាត់បានព្យាយាមគ្រប់គ្រងឲ្យកូនប្រុសទទួលការសិក្សាយ៉ាងល្អបំផុតក្រោយមកកូនរបស់គាត់បានបញ្ចប់ការសិក្សាហើយក៏បានក្លាយទៅជាវិស្វករមួយរូបមិនយូរប៉ុន្មានកូនប្រុសរបស់គាត់ក៏បានរៀបការជាមួយនឹងកូនស្រីអ្នកមានម្នាក់ដំបូងឡើយកូនប្រុសនឹងភរិយាបានរស់នៅជាមួយឪពុកនៅក្នុងភូមិនោះប៉ុន្តែក្រោយមកប្រពន្ធគាត់មានការធុញទ្រាន់នឹងជីវិតរស់នៅបែបស្រុកស្រែរួចក៏បានបញ្ចុះបញ្ចោប្តីដើម្បីផ្លាស់ទីលំនៅទៅរស់នៅទីក្រុងវិញដោយធ្វើការចាក់ចេញពីឪពុកម្ដាយចាស់ដែលរស់នៅក្នុងភូមិនោះពេលវេលាចេះតែកន្លងផុតទៅការប្រកបមុខរបររកស៊ីកូនប្រុសក៏កាន់តែជោគជ័យប្រសើរឡើងគាត់បានរស់នៅទីនោះជាច្រើនឆ្នាំជាមួយនឹងប្រពន្ធរបស់ខ្លួនហើយគាត់តែងតែផ្ញើប្រាក់ទៅឪពុកម្ដាយរបស់គាត់យ៉ាងទៀងទាត់ជាប្រចាំតែពេលវេលាក៏ចេះតែកន្លងផុតពីមួយថ្ងៃទៅមួយថ្ងៃកូនប្រុសក៏ពុំសូវបានទំនាក់ទំនងនិងផ្ញើលុយកាក់ទៅឪពុកម្ដាយទៀតហើយព្រមទាំងបំភ្លេចពួកគាត់នៅក្នុងភូមិនោះតែម្ដងនៅថ្ងៃមួយគាត់បានយល់សុបិនយ៉ាងចម្លែកថាមានបុរសម្នាក់បានមកប្រាប់គាត់ឲ្យឆ្លៀតពេលវេលាទៅលេងឪពុកម្ដាយរបស់គាត់ផងក្រោយមកគាត់ក៏សម្រេចចិត្តទៅលេងឪពុកម្ដាយដោយធ្វើដំណើរទៅកាន់ភូមិដែលគាត់ធ្លាប់រស់នៅប៉ុន្តែអ្វីៗត្រូវបានផ្លាស់ប្ដូរស្ទើរតែគ្មានសល់គាត់រកផ្ទះមិនឃើញឡើយហើយគាត់ក៏សម្រេចចិត្តទៅសួរក្មេងប្រុសម្នាក់ដែលបានដើរកាត់ទីនោះក្មេងប្រុសបាននិយាយចង្អុលប្រាប់គាត់ថានៅផ្លូវខាងមុខនោះមានកូនផ្ទះដ៏តូចមួយក្នុងផ្ទះនោះមានស្ត្រីចំណាស់ងងឹតភ្នែកម្នាក់ដែលស្វាមីរបស់គាត់បានស្លាប់ចោលហើយបន្សល់ទុកឲ្យគាត់រស់នៅតែម្នាក់ឯងគាត់មានកូនប្រុសដែលបានរៀបការជាមួយនឹងកូនស្រីអ្នកមានតែបានទៅរស់នៅឆ្ងាយមិនបានមកលេងគាត់តរតែសោះហើយគាត់ពិតជាគួរឲ្យអាណិតខ្លាំងណាស់បុរសនោះក៏បានដើរសំដៅទៅផ្ទះតូចនោះហើយចូលទៅខាងក្នុងទៅរកម្ដាយរបស់គាត់ដែលកំពុងសម្រាកនៅលើគ្រែគាត់បានទៅក្បែរម្ដាយរបស់គាត់ដោយមិនឲ្យឮសំឡេងនោះទេព្រោះខ្លាចម្ដាយរបស់គាត់ភ្ញាក់រំពេចនោះគាត់បានឮសំឡេងម្ដាយរបស់គាត់បាននិយាយខ្សៅខ្សៅថាឱព្រះជាម្ចាស់អើយអាយុខ្ញុំចាស់ណាស់ទៅហើយភ្នែកក៏ងងឹតប្តីក៏ស្លាប់ចោលចំណែកឯកូនក៏រស់នៅឆ្ងាយដូច្នេះហើយខ្ញុំគ្មានអ្នកណាយកខ្ញុំទៅបញ្ចុះនោះទេនៅពេលដែលខ្ញុំស្លាប់ទៅខ្ញុំសូមបងសួងសម្រាប់ជីវិតចុងក្រោយរបស់ខ្ញុំសូមឲ្យកូនប្រុសរបស់ខ្ញុំត្រឡប់មករកខ្ញុំវិញផងចោះនិយាយបានតែប៉ុន្មានម៉ាត់គាត់ក៏បានផុតដង្ហើមស្លាប់ទៅទឹកភ្នែករបស់កូនប្រុសក៏ចាប់ដើមហូរស្រក់ចោះព្រោះតែមិនទាន់បាននិយាយអ្វីសូម្បីតែមួយម៉ាត់ជាមួយនឹងម្ដាយជាលើកចុងក្រោយគាត់នឹកស្ដាយមិនគួរណាទុកឪពុកម្ដាយរបស់ខ្លួនចោលបែបនេះនោះទេគាត់នឹកឃើញគ្រាដែលគាត់នៅតូចហើយឪពុកម្ដាយរបស់គាត់ប្រឡែងជាមួយនឹងគាត់នឹកដល់សំឡេងបំពេដែលម្ដាយរបស់គាត់ធ្លាប់បានបំពេគាត់ឲ្យគេលក់និងនឹកឃើញរឿងរ៉ាវជាច្រើនទៀតដែលគាត់ធ្លាប់រស់នៅជាមួយនឹងឪពុកម្ដាយទីបំផុតការសោកស្ដាយរបស់កូនប្រុសពិតជាហួសពេលទៅហើយព្រោះអ្នកមានគុណទាំងពីររបស់គាត់បានលាចាកលោកនេះគ្មានថ្ងៃត្រឡប់មកវិញឡើយសម្រាប់រឿងរ៉ាវផ្លៃមួយនេះសបញ្ជាក់ឲ្យឃើញថាឪពុកម្ដាយទទួលការលំបាកនឹងជាចាប់ខ្លាំងណាស់ទម្រាំតែបង្កើតកូនបានម្នាក់ម្នាក់និងចិញ្ចឹមរហូតដល់ធំពេញវ័យទោះជាការលំបាកមានការជាចាប់យ៉ាងណាក៏ដោយក៏គាត់នៅតែព្យាយាមនឹងចិញ្ចឹមបីបាច់រហូតដល់ធំដឹងក្តីនិងទទួលបានការងារធ្វើដូច្នេះចូលគោរពស្រឡាញ់ឪពុកម្ដាយរបស់អ្នកឲ្យបានច្រើនឲ្យដូចអ្នកស្រឡាញ់ប្តីប្រពន្ធនិងកូនរបស់អ្នកដូច្នេះដែរសូមអរគុណសម្រាប់ការតាមដានរឿងខ្លីមួយនេះ